ើដោយម្ដេចខ្លះមិនឲ្យអ្នកឆាប់ហត់ពេលលេងបាល់ទាត់ជាទូទៅអ្នកលេងកីឡាមួយចំនួនតែងតែមានភាពនួយមានភាពនឿយហត់ខ្លាំងនៅពេលដែលលេងកីឡាបាល់ទាត់បានប្រមាណជា20ទៅ30នាទីដោយសារតែយើងមិនបានអនុវត្តតាមការណែនាំឲ្យបានច្បាស់លាស់ខាងក្រោមនេះជាទម្លាប់ដ៏សំខាន់សម្រាប់ធ្វើឲ្យអ្នកមិនងាយអស់កម្លាំងក្នុងការលេងកីឡាបាល់ទាត់ទី1ការដកដង្ហើមនៅពេលដែលអ្នកដឹងថាអ្នកចាប់ផ្ដើមអស់កម្លាំងហើយអ្នកត្រូវដកដង្ហើមឲ្យបាន8វិនាទីចារួចដកដង្ហើមចេញវិញឲ្យបាន2ទៅ4លើកប៉ុន្តែមិនគួររត់លឿនពេកនោះទេសម្រាប់អ្នកដែលនិយមជក់បារីអ្នកគួរតែធ្វើបែបនេះឲ្យបាន4ដងទៅប្រសើរទី2គឺកម្ដៅសាច់ដុំការកម្ដៅសាច់ដុំមុនពេលលេងជួយអ្នកជៀសវាងពីកត្តាមិនល្អជាច្រើននៅពេលកំពុងលេងរួមមានការរមួលក្រពើនិងឆាប់ហត់ជាដើមអ្នកគួរកម្ដៅសាច់ដុំឲ្យបានយ៉ាងហោចណាស់8ទៅ10នាទីមុនពេលចាប់ផ្ដើមប្រកួតទី3ចុងក្រោយគឺរក្សាជាតិទឹកនៅក្នុងរាងកាយអ្នកឲ្យបានគ្រប់គ្រាន់អ្នកអាចធ្វើការបរិភោគទឹកឲ្យបានច្រើនបន្តិចមុនពេលលេងប្រមាណជា20ទៅ30នាទីជាតិទឹកអាចធ្វើឲ្យអ្នកមិនងាយនឹងអស់កម្លាំងនិងវិលមុខនៅពេលដែលអ្នកកំពុងលេងក្រោយសម្រាកឬក៏ហត់ខ្លាំងអ្នកត្រូវបរិភោគទឹកក្នុងបរិមាណតិចល្មមបានហើយពីព្រោះវាអាចជួយអ្នកបំពេញជាតិទឹកក្រោយបាត់បង់និងកាត់បន្ថយពីការហើមពោះជាដើមផងដែរ